បាទលោកសៃនឹងញ៉ៃទីមិត្តរីយើងងាកទៅខេត្តមណ្ឌលគិរីឯណោះគឺការប្រកួតកីឡាយានយន្ត off road សន្តិភាពឆ្នាំ2023បានដំណើរការជាផ្លូវការហើយកម្មវិធីប្រកួតកីឡាយានយន្ត off road សន្តិភាពឆ្នាំ2023បានបើកដំណើរការឲ្យប្រកួតជាផ្លូវការហើយនៅព្រឹកថ្ងៃទី13ខែមករាឆ្នាំ2023នៅទីលានស្តង់ដារអន្តរជាតិដំបងគេបំផុតនៅកម្ពុជា12ម៉ូតូផាកខេត្តមណ្ឌលគិរីដោយមានការចូលរួមពីអាជ្ញាធរខេត្តក៏ដូចជាកីឡាករមកពីបណ្ដាប្រទេសនានាផងដែរអាដាមងិនសុវិមានអបារងខេត្តមណ្ឌលគិរីបាទក្នុងនាមអាដាមអបាខេត្តបានបញ្ជាក់ថាតាំងនាមឲ្យថ្នាក់ដឹកនាំខេត្តអាដាមបានបង្ហាញនៅក្តីសោមនស្សរីករាយយ៉ាងក្រៃលែងនិងមានកិត្តិយសបំផុតនៅក្នុងការចូលរួមបើកការប្រកួតកីឡាប្រណាំងយានយន្តសន្តិភាពខេត្តមណ្ឌលគិរី2023ដែលរៀបចំឡើងដោយក្លឹបរថយន្តគោព្រៃមណ្ឌលគិរីសហការជាមួយទីលាន12ម៉ូតូផាកនិងមានការចូលរួមសហការរៀបចំដោយរដ្ឋបាលខេត្តមណ្ឌលគិរីផងដែរការប្រកួតធ្វើឡើងនៅភូមិមេប៉ៃឃុំពូជ្រៃស្រុកពេជ្រជ្រដាខេត្តមណ្ឌលគិរីដោយដំណើរការពីថ្ងៃទី13ដល់ថ្ងៃទី15ខែមករាឆ្នាំ2023ដោយមានកីឡាករកីឡាការនីជាតិនិងអន្តរជាតិមកពី6ប្រទេសចូលរួមមានម្ចាស់ផ្ទះព្រះរាជាណាចក្រកម្ពុជាថៃឡាវវៀតណាមកូរ៉េនិងបារាំងក្នុងនោះអាដាមក៏បានបង្ហាញនឹងការស្វាគមន៍យ៉ាងកក់ក្តៅចំពោះវត្តមានក្រុមកីឡាករដែលបានអញ្ជើញចូលរួមប្រកួតប្រជែងប្រណាំងរថយន្តសន្តិភាពខេត្តមណ្ឌលគិរីឆ្នាំ2023នៅទឹកដីមណ្ឌលគិរីនៃព្រះរាជាណាចក្រកម្ពុជានៅពេលនេះហើយវត្តមានក្រុមកីឡាករកីឡាការនីជាតិនិងអន្តរជាតិដែលបានចូលរួមប្រកួតនាឱកាសនេះគឺពិតជាមានសារៈសំខាន់ដែលធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តនិងក្រៅប្រទេសជាពិសេសប្រជាពលរដ្ឋក្នុងខេត្តមណ្ឌលគិរីបានស្គាល់ពីប្រភេទកីឡាប្រណាំងយានយន្តដែលមានការលំបាកដូចជាការប្រណាំងរថយន្ត off road ការប្រណាំងរថយន្ត rally off road និងការប្រណាំង motocross ដែលជាប្រភេទកីឡាខ្នាតអន្តរជាតិខណៈនោះអាដាមក៏បានបញ្ជាក់ថាស្របពេលតែប្រទេសជាតិមានការរីកចម្រើនអភិវឌ្ឍន៍លើគ្រប់វិស័យស្របតាមបរិបទប្រទេសយើងមានសុខសន្តិភាពនិងដោយសារការខិតខំប្រឹងប្រែងលះបង់របស់សម្តេចឌីជូនាយករដ្ឋមន្ត្រីហើយដើម្បីជាការតបស្នងនិងដឹងគុណដល់សម្តេចឌីជូយើងបានប្រសិទ្ធនាមការប្រណាំងយានយន្តនេះថាការប្រណាំងយានយន្តសន្តិភាពខេត្តមណ្ឌលគិរី2023ដែលមានការប្រណាំងយានយន្តគ្រប់ប្រភេទដូចជាការប្រណាំង off road ការប្រណាំងរថយន្ត rally និងការប្រណាំង motocross ដែលមានតាមកម្រិតថ្នាក់មធ្យមនិងដល់ថ្នាក់ដំបូងជាដើមការប្រណាំងយានយន្តនេះគឺជាកីឡាមួយប្រភេទដែលប្រកួតប្រជែងគ្នាលើការរៀបចំកម្លាំងម៉ាស៊ីនប្រព័ន្ធគ្រឿងក្រោមភាពស្វាហាប់ក្នុងការបើកបរនៅពេលជួបបញ្ហានិងភាពឆ្លៀសវៃក្នុងការរំដោះរថយន្តចេញពីឧបសគ្គដែលមាននៅក្នុងការប្រកួតគណៈកម្មការតែងតែដកស្រង់ចេញអំពីជីវភាពរស់នៅការធ្វើដំណើរក្នុងព្រៃស្ថានភាពជាក់ស្ដែងដើម្បីកីឡាករទាំងអស់ប្រគល់ប្រជែងដើមយកជ័យលាភីជូនក្រុមនិងប្រទេសរបស់ខ្លួនអាដាមជឿជាក់មុតមមថាការប្រគល់ការប្រណាំងយានយន្តសន្តិភាពខេត្តមណ្ឌលគិរីឆ្នាំ2023នេះឱកាសនេះពិតជាមានសារៈសំខាន់នឹងបានជួយផ្សព្វផ្សាយបន្ថែមដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងនិងក្រៅប្រទេសក្នុងគោលបំណងដើម្បីឲ្យមានការជួបជុំក្រុមកីឡាករកីឡាការនីជាតិនិងអន្តរជាតិផ្លាស់ប្ដូរបទពិសោធន៍ពីគ្នាទៅវិញទៅមកជាកន្លែងកំសាន្តសម្រាប់អ្នកចូលចិត្តវិស័យយានយន្តគ្រប់ប្រភេទជាកន្លែងហាត់រៀនការប្រណាំងយានយន្តគ្រប់ប្រភេទជាទីតាំងទីលានប្រកួតកីឡាស្ថិតនៅក្នុងភូមិសាស្ត្រកណ្ដាលនៃតំបន់អាស៊ីជាកន្លែងប្រមូលផ្ដុំអ្នកបច្ចេកទេសវិស្វករគ្រឿងម៉ាស៊ីននិងបង្កើនលទ្ធភាពកែច្នៃនៅកម្ពុជាស្របតាមបទដ្ឋានអន្តរជាតិជាពិសេសជាកន្លែងទាក់ទាញភ្ញៀវទេសចរសម្រាប់ខេត្តមណ្ឌលគិរីផងដែរបាទតាមការលើកឡើងរបស់លោកទូចរស្មីដែលជាអនុប្រធានក្លឹបរថយន្តគោព្រៃខេត្តមណ្ឌលគិរីបានបញ្ជាក់ថាព្រឹត្តិការណ៍កីឡាបាយានយន្តនេះធ្វើរៀបចំដោយក្លឹបរថយន្តគោព្រៃមណ្ឌលគិរីសហការជាមួយ
ទីលាន12ម៉ូតូ park និងមានការចូលរួមសហការរៀបចំដោយរដ្ឋបាលខេត្តមណ្ឌលគិរីមានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ឆ្នាំ2023គូបំណងចំបងនៃការរៀបចំការប្រកួតនេះឡើងគឺដើម្បីទាក់ទាញដល់ភ្ញៀវទេសចរនិងប្រជាពលរដ្ឋទូទាំងប្រទេសមានការចាប់អារម្មណ៍លើខេត្តមណ្ឌលគិរីដែលបានរៀបចំការប្រកួតកីឡាខ្នាតអន្តរជាតិពិសេសអាចធ្វើឲ្យក្រុមកីឡាករនិងកីឡាការិនីជាតិមានទីលានប្រណាំងដែលមានលក្ខណៈស្តង់ដារអន្តរជាតិដោយប្រទេសជឿនលឿនដទៃទៀតផងដែរ។